ីបានជាពុកទៅធ្វើការដោយមិនគិតពីពួកខ្ញុំអញ្ចឹងជួយរៀបនំក្នុងទូអញ្ចឹងហើយចាំអ៊ំឲ្យនំញ៉ាំបាទអរគុណអ៊ំនេះក្មួយយកនំទៅញ៉ាំទៅអរគុណអ៊ំហើយនេះលុយយកទុកទិញឲ្យញ៉ាំមើលអានេះប៉ាអានេះអូនហៅកូនហៅប៉ាហ្នឹងហើយកូនសលៀកនៅណាកូនកូនអត់ដឹងប៉ាចប់ម៉ោងការងារប៉ាទៅត្រឡប់ទៅផ្ទះវិញឯកូនកុំយូរពេកប៉ាកុំឃ្លានម៉ាយហើយហៅហៅប៉ាហៅកូនហៅប៉ាអូនអត់មកហៅអេការបងពុនណៃឈឿអាយយកប្លង់ផ្ទះមកដាក់អញដល់បងពូនឯងស្លាប់ឯងថាធ្វើការឲ្យសងអញឲ្យរួចអញពាក់លឿនច្រើនណាស់ហើយឯងមកដល់ឯងធ្វើការអត់ការទៀតហើយធ្វើការឡើងនិយាយទូរស័ព្ទចឹងឥឡូវគិតមិនខ្មិចឯងត្រូវធ្វើការឲ្យច្រើនជាងគេធ្វើការតThank you.
ពេទ្យកូនខ្ញុំមិនឲ្យលោកគ្រូពេទ្យសុំទោសបងខ្ញុំជួយអស់ពីសមត្ថភាពរបស់ខ្ញុំមកដល់ហើយហើយប៉ាក៏មានម្ហូបពិសេសឯកូនហើយប៉ានឹងជប់ម្ហូបពិសេសកូនឥឡូវកូននឹងពីចង់បានម្ហូបអីម្ហូបតែឆ្ងាញ់ជាងគេឥឡូវប៉ានឹងជប់ម្ហូបពិសេសឯកូនឲ្យឆ្ងាញ់ជាងគេចាំអូនទាំងអស់គ្នាណាកូនណាឈិតយេអេបងទៀតដែរណាឆ្នាំ3បងនេះម៉ាក S4 ស្តង់ដារអឺរ៉ុបល្អប្រាមកបងមានណាណាតម្លៃធម្មតាធម្មតាឯងបងស្លាញ់របស់ខ្ញុំសូមមានអ្នកខណ្ឌអូ